ទស្សនកិច្ចទេមិត្តក្រៃពីទទួលយកនៅសាសនាអ៊ីស្លាមអតីតអ្នកកាន់សាសនាហិណ្ឌូមួយរូបបានប្រប្រាប់ពីប្រសាទនឹងទេពកោសល្យដ៏ឆ្លៀវវៃរបស់ខ្លួនអាចដឹកទេមនុស្សជាង100,000នាក់បានប្តូរមកកាន់សាសនាអ៊ីស្លាមជាបន្តបន្ទាប់ពេជ្ជៈកំពុងឡង់ឈេមពីនត្រជាប្រហាជាមួយរសជាតិ ਮੰ កាពេជ្ជៈកំពុងរ៉េបអេនខ្លាំងដែលមិនធ្លាប់មាន អតីតអ្នកកាន់សាសនាហិណ្ឌូមួយរូបលោកទីនមូហាម៉ាត់ឆេកកាលនៅឆ្នាំ1942នៅក្នុងគ្រួសារហិណ្ឌូហើយបានប្តូរមកកាន់សាសនាអ៊ីស្លាមនៅឆ្នាំ1989ក្រោយពីលោកបានប្តូរមកសាសនាអ៊ីស្លាមរួចហើយគាត់បានក្លាយជាពេស្កជន muslim ដែលបានចូលរួមផ្សព្វផ្សាយនៅសាសនាអ៊ីស្លាមយ៉ាងសកម្មដែលបានចាប់ផ្តើមពីភូមិដតតូចមួយរហូតធ្វើឲ្យរូបលោកមានភាពល្បីល្បាញនៅលើពិភពលោកជាមួយភាពបានប្រសពញទាំងទេពកុសលដ៏ឆ្លេះវៃរបស់ លួនដែលអាចតែកទិងមនុស្សឲ្យប្តូរមកកាន់សាសនាអ៊ីស្លាមពី1.80000ទៅ1.10000អ្នកមុនពេលគាត់បានបាត់បង់ជីវិតបាត់តាមទិន្នន័យជាក់ស្ដែងដែលបានចុះផ្សាយដោយកាសែត The Express Tribune កាលពីពេលកន្លងទៅបានឲ្យដឹងថាលោកទីនមូហាម៉ាត់ឆែកបានចំណាយពេលវេលារបស់លោកនៅក្នុងការផ្សព្វផ្សាយអ៊ីស្លាមបានយ៉ាងល្អបន្ទាប់ពីបានសិក្សាស្វែងយល់ពីអ៊ីស្លាមដែលពេលដំបូងលោកផ្ដាំចាប់អារម្មណ៍ជាមួយនឹងសាសនាមួយនេះលោកបានព្យាយាមស្រាវជ្រាវដោយលាក់ អះមួយរយៈក៏ចាប់ផ្ដើមស្រឡាញ់នៅសាសនាអ៊ីស្លាមលោកបានរៀនសូត្រគម្ពីអល់កូរ៉ានលោករៀនប្រតិបត្តិ្វ្វ្វាយបងគុំរៀនតាមអាហារនៅក្នុងខែរមាតុនគណៈពេលដែលលោកព្យាយាមធ្វើរឿងទាំងនោះដោយមិនឲ្យអ្នកណាដឹងលោកពិតជាមានសម្ពាធខ្លាំងណាស់តែដោយសារក្តីស្រឡាញ់លោកក៏ហ៊ានប្រឈមមុខជាមួយមជ្ឈដ្ឋានខាងក្រៅហើយក៏បានប្រកាសថាខ្លួនបានប្តូរមកកាន់សាសនាអ៊ីស្លាមហើយប្រពន្ធដតដាលបានបន្ទោសថាក្រៃពីលោកខ្លាចជាអ្នកអ៊ីស្លាមពេញលែងហើយនោះលោកក៏បានចាប់ផ្ដើម អភិវនារមនុសអយុលសាសនាមួយនេះហើយអ្នកដំបងដែលលោកបានអភិវនារដូចជ័យគឺជាអ្នកនៅក្នុងគ្រួសាររបស់លោកបន្ទាប់មកលោកបានជួបជាមួយនឹងអ្នកមាននិងអ្នកមានអំណាចជាច្រើននៅក្នុងប្រទេសប៉ាគីស្ថានដើម្បីតេទៀងពួកគេឲ្យជុលសាសនាអ៊ីស្លាមការព្យាយាមរបស់គាត់ក៏ទទួលបានលទ្ធផលដែលពួកគេទាំងនោះបានផ្តល់នៅមាសប្រាក់មួយចំនួនដើម្បីឲ្យគាត់អាចបន្តនៅទីកន្លែងសម្រាប់អ្នកដែលគាត់មានបំណងប្រដមកាន់សាសនាអ៊ីស្លាមมันຢູ່ប្រហែលលោកក៏បាន សង្សងវិហាអ៊ីស្លាមមួយដែលមានជាច្រើនបំផុតសម្រាប់កុមារភៀកច្រើនជាក្មេងស្រីនិងមនុស្សធំទាំងបរិសុទ្ធនិងនិរិយិកទទួលបង្រៀនពីរបៀបនៃការប្រតិបត្តិ្វ្វាយបង្គំនិងសិក្សាស្វែងយល់ពីអ៊ីស្លាមក្រៅពីនោះកិត្តិនាមរបស់លោកបានរីករាយដល់ពីពេញពិភពលោកហើយមនុស្សជាច្រើនមកពីគ្រប់ដំបន់បានមកលកលោកដើម្បីចូលសាសនាអ៊ីស្លាមដែលកិត្តជាចំនួនមានរហូតដល់1.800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  មូលរណភាពសម្រាប់មនុស្សនៅលើពិភពលោកគួរជម្រាបផងដែរថាលោកទីនមហាម៉ា ሼ កដែលជាអ្នកផ្សព្វផ្សាយសាសនាអ៊ីស្លាមដល់ប្រិយប្រិយមួយរូបនៅក្នុងប្រទេសប៉ាគីស្ថានគឺលោកបានចាប់អារម្មណ៍លើសាសនាអ៊ីស្លាមតាំងពីគាត់មានអាយុ15ឆ្នាំមកម្ល៉េះដែលគាត់ទទួលរៀនពេល47ឆ្នាំដើម្បីសិក្សាស្វែងយល់ទើបគាត់សម្ដែងចូលសាសនាអ៊ីស្លាមជាមួយឆន្ទៈដ៏មុតមាំរបស់ខ្លួនដែលអាចតែក្តីមនុស្សឱ្យបានចរចាបំផុតឱ្យយល់ដឹងដោយក្រុមលោកផងដែរ ជាស្ដ անդ មុនពេលដែលគាត់ស្លាប់គាត់ធ្លាប់ធ្វើជាពេស្កាជន muslim ជាប្រធានវិហិអ៊ីស្លាមដ៏ធំមួយនិងជាប្រធានវិជ្ជាស្ថានមួយសម្រាប់អ្នកមានបំណងប្រដៅមកកាន់សាសនាអ៊ីស្លាមដែលស្នាដៃរបស់គាត់ត្រូវអស់បានចាត់ទុកជាប្រវត្តិសាស្ត្រនៅក្នុងប្រទេសប៉ាគីស្ថាននិងខ្ញុំអៃនេះពីទ្រទោះ muslim កម្ពុជាលំនៅឋានអបសារ residen បញ្ចូលតម្លៃរហូតដល់28000ដុល្លារ ជាគម្របតែអាជីវកម្មតែមួយកោតជប់ផ្លឺជាលេខ5មានរោងចក្រនៅក្នុងគម្រងផ្តរហូតដល់ដបហិតតាតំអ្នកតំងំផ្នែកលក់098 095និង060 60 46 47 Cafe Ali <laughs> Brown 5 in 1រួមសំដោយតុងកានអាលីនិងយ៉នសិនបំបត្តិភាពຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាងផលិតផលគុណភាពស្ដង់ដារបស់ Malaysia